សៃជុំនេះគឺសៃជុំហើយខាងបាតនេះគឺសៃតាន់ហ្នឹងហើយសៃតាន់នេះគឺសៃឆ្លោះនេះបាតវាគឺសៃតាន់នេះគ្នាហ្នឹងហើយហើយឈុតមានលោកតាមនីអីសៃសាងពីថ្មកែវហ្នឹងនេះមួយឈុតនេះគឺសំណាយសំល្មមសម្រាប់ដាក់តាំងអាសនៈបានណាហ្នឹងហើយនេះគឺសៃជុំនេះគឺសៃជុំហើយខាងបាតនេះគឺសៃតាន់ហ្នឹងហើយសៃតាន់នេះគឺសៃឆ្លោះនេះបាតវាគឺសៃតាន់នេះគ្នាហ្នឹងហើយហើយឈុតមានលោកតាមនីអីសៃសាងពីថ្មកែវហ្នឹងនេះមួយឈុតនេះគឺសំណាយសំល្មមសម្រាប់ដាក់តាំងអាសនៈបានណាហ្នឹងហើយនេះគឺសៃជុំនេះគឺសៃជុំហើយខាងបាតនេះគឺសៃតាន់ហ្នឹងហើយសៃតាន់នេះគឺសៃឆ្លោះនេះបាតវាគឺសៃតាន់នេះគ្នាហ្នឹងហើយហើយឈុតមានលោកតាមនីអីសៃសាងពីថ្មកែវហ្នឹងនេះមួយឈុតនេះគឺសំណាយសំល្មមសម្រាប់ដាក់តាំងអាសនៈបានណា